សូមគោរពជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តដែលកំពុងតាមដានទស្សនានៃកម្មវិធីផ្សាយរបស់ Page នៃវិទ្យុអត្រាជាទីមេត្រីខ្ញុំបាទប៉ារ៉ាឌីសូមជូនព្រឹត្តិការណ៍ប្រចាំថ្ងៃបរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញកើនឡើង 75% ក្នុងរយៈពេល7ខែធនធានគេកណ្ដាលតាមបណ្ដាប្រទេសនានានាំគ្នាងាកមកទិញមាសសម្រាប់ជាទុនបំរុងជាតិយុវជនខ្មែរពីររូបរួមគ្នាបង្កើតម៉ាស៊ីនគំរូលាងឡានស្វ័យប្រវត្តិចូលរួមក្នុងការសម្អាតបរិស្ថានទីក្រុងឱកាសអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យ Stanford ឆ្នាំសិក្សា2025កីឡាករវង្សកំហួតថាទោះខាតពេលវេលា30នាទីដោយសារក្រឡាំតែនៅតែធ្វើបានល្អរួមជាមួយព្រឹត្តិការណ៍សំខាន់មួយចំនួនទៀតលោកអ្នកនាងកញ្ញាជាទីមេត្រីជាការចាប់ផ្ដើមនៃកម្មវិធីរបស់យើងខ្ញុំបាទសូមជម្រាបជូននូវព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអប់រំបរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញមានចំនួនជាង 250,000 TEU កើនឡើង 75% ក្នុងរយៈពេល7ខែឆ្នាំ2024ក្នុងរយៈពេល7ខែឆ្នាំ2024បរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញមានចំនួន 259,879 TEU កើនឡើងជាង 14% 94% ធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2023នេះបើយោងតាមរបាយការណ៍របស់កំពង់ផែស្វាយ័តភ្នំពេញកាលពីពេលថ្មីៗនេះរបាយការណ៍កំពង់ផែស្វាយ័តភ្នំពេញបានបញ្ជាក់ថាបើគិតក្នុងខែកក្កដាឆ្នាំ2024បរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញមានចំនួន 55,265 TEU កើនឡើង 12% 76% បើធៀបទៅនឹងខែកក្កដាឆ្នាំ2023ដែលមានចំនួន 49,011 TEU យោងតាមរបាយការណ៍ដដែលបានបង្ហាញថាក្នុងរយៈពេល7ខែឆ្នាំ2024បរិមាណទំនិញប្រេងឥន្ធនៈដែលបានឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញមានជាង 2,720,000 តោនកើនឡើងជាង 10% 98% ចំណែកឯបរិមាណនាវាសរុបមានចំនួន 3,123 គ្រឿងកើនឡើង 79% នាវាដឹកអ្នកដំណើរមានចំនួន 331 គ្រឿងកើនឡើងជាង 24% និងអ្នកដំណើរឆ្លងកាត់មានជិត 20,000 នាក់កើនឡើងជាង 71% សម្រាប់ខែកក្កដាឆ្នាំ2024បរិមាណទំនិញប្រេងឥន្ធនៈដែលបានឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញមានជាង 470,000 តោនកើនឡើងជាង 18% ចំណែកបរិមាណនាវាសរុបមានចំនួន 686 គ្រឿងកើនឡើង 16%ដោយសារភាពតានតឹងភូមិសាស្ត្រនយោបាយនិងភាពមិនច្បាស់លាស់នៃសេដ្ឋកិច្ចពិភពលោកធនធានគីកណ្ដាលបណ្ដាប្រទេសនានានាំគ្នាងាកមកទិញមាសសម្រាប់ទុនបំរុងជាតិព្រោះមាសជាទ្រព្យសម្បត្តិដ៏មានសុវត្ថិភាពយោងតាមប្រភពព័ត៌មានពីនីគីអាស៊ីបានរាយការណ៍ថាធនធានគីកណ្ដាលនៅតាមបណ្ដាប្រទេសនានាហាក់កំពុងជៀសឆ្ងាយពីប្រាក់ដុល្លារអាមេរិកនិងប្រាក់យន់របស់ចិនខណៈដែលកំពុងផ្ទុកទុនបំរុងប្ដូរប្រាក់បរទេសរបស់ពួកគេនៅក្នុងទម្រង់ជាមាសដោយសារភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយនិងភាពមិនច្បាស់លាស់នៃសេដ្ឋកិច្ចពិភពលោកឥឡូវនេះប្រទេសនានាកំពុងធ្វើពិពិធកម្មទុនបំរុងរបស់ពួកគេតាមរយៈការទិញមាសដោយសារវាជាទ្រព្យសម្បត្តិមានសុវត្ថិភាពនិងឯករាជ្យភាពពីហានិភ័យឥណទានជាតិនៅក្នុងឆ្នាំ2023ធនាគារកណ្ដាលទាំងអស់របស់ពិភពលោកបានទិញមាសចំនួនសរុបប្រហែល 1,030 តោនបន្ទាប់ពីមានកំណត់ត្រាទិញមាស 1,082 តោនក្នុងឆ្នាំ2022និងជាឆ្នាំទី2ជាប់គ្នាដែលការទិញមាសលើសពី 1,000 តោនយោងតាមស្ថិតិពីក្រុមប្រឹក្សាមាសពិភពលោក WGC បានបង្ហាញថានៅក្នុងត្រីមាសទី2ឆ្នាំ2024ការទិញសុនមានប្រហែល183តោនដែលកើនឡើង 6% ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនធនាគារកណ្ដាលចិនបានរាយការណ៍ថាខ្លួនបានទុនបំរុងមាសប្រហែល 2,264 តោននៅក្នុងខែកក្កដាហើយរក្សាកម្រិតនេះសម្រាប់រយៈពេល2ខែជាប់គ្នាដោយសារតែតម្លៃមាសនៅលើទីផ្សារអន្តរជាតិខ្ពស់បន្ទាប់ពីទុនបំរុងរបស់ខ្លួនបានកើនឡើង 16.3% ក្នុងរយៈពេល18ខែជាប់គ្នាគិតចាប់តាំងពីខែវិច្ឆិកាឆ្នាំ2022ទុនទំនឹងនេះដែរធនាគារកណ្ដាលប្រេស៊ីលបានរាយការណ៍ថាចំណែកមាសនៅក្នុងទុនបំរុងរបស់ខ្លួនមាន 2.6% នៅក្នុងឆ្នាំ2023ខណៈដែលចំណែកប្រាក់យន់បានធ្លាក់ចុះសល់ត្រឹមតែ 4.8% លើសពីនេះទុនបំរុងមាសរបស់ឥណ្ឌាក៏កំពុងកើនឡើងផងដែរដែលកើនឡើង 30% ពីឆ្នាំមុនឬមានតម្លៃ 57.6 លានដុល្លារក្រៅពីនេះសង្ហបុរីហ្វីលីពីននិងប្រទេសផ្សេងៗជាច្រើនទៀត
ក៏កំពុងជំរុញការកាន់កាប់មាសរបស់ខ្លួនដូចគ្នាទន្ទឹមនឹងនេះដែររូបិយប័ណ្ណអាមេរិកនៅក្នុងទុនបំរុងបរទេសសកលបានធ្លាក់ចុះយ៉ាងខ្លាំងតាំងពីដើមទសវត្សរ៍ឆ្នាំ2000ជាង 70% ដោយឡែកបច្ចុប្បន្នប្រាក់ដុល្លារនៅក្នុងទុនបំរុងបរទេសដែលកាន់កាប់ដោយធនាគារកណ្ដាលនិងរដ្ឋាភិបាលនានានៅទូទាំងពិភពលោកក៏កំពុងស្ថិតនៅក្នុងកម្រិតទាបជាប្រវត្តិសាស្ត្រខណៈរូបិយប័ណ្ណយន់ចិនកំពុងធ្លាក់ចុះផងដែរការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនបានធ្វើឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មដ៏តឹងរ៉ឹងដោយហាមឃាត់ទីក្រុងមូស្គូចេញពីប្រព័ន្ធហិរញ្ញវត្ថុសកលដែលផ្អែកលើប្រាក់ដុល្លារនិងបញ្ចុះបញ្ចូលប្រទេសដែលមានសេដ្ឋកិច្ចកំពុងរីកចម្រើនឲ្យទិញមាសដោយសារវាមិនជាប់ពាក់ព័ន្ធទៅនឹងប្រទេសជាក់លាក់ណាមួយនោះឡើយលោកអ្នកនាងកញ្ញាសម្រាប់ព្រឹត្តិការណ៍សេដ្ឋកិច្ចចុងក្រោយនេះគឺទាក់ទងទៅនឹងសហរដ្ឋអាមេរិកបានបន្តដំណើរជាអ្នកផលិតនិងលក់អាវុធធំជាងគេឬជិតពាក់កណ្ដាលនៃទីផ្សារសកលលោកមិនមែនជារឿងចៃដន្យនោះទេដែលសហរដ្ឋអាមេរិកក្លាយជាមហាអំណាចលេខ1របស់ពិភពលោកអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយនោះខណៈដែលកត្តាសំខាន់សំខាន់ក្នុងការរុញច្រានឲ្យឥទ្ធិពលអាមេរិកមានកម្លាំងខ្លាំងក្លាបែបនេះគឺដោយសារការផលិតនិងលក់សភាវុធយ៉ាងច្រើនសន្ធឹកសន្ធាប់ទៅឲ្យបណ្ដាប្រទេសនានាស្ទើរតែពាសពេញពិភពលោកដោយទៅនឹងសពដងតំណែងជាអ្នកផលិតអាវុធនិងលក់ចេញបានច្រើនជាងគេបំផុតតែងតែបានទៅលើសហរដ្ឋអាមេរិកជានិច្ចហើយចុងក្រោយនេះគិតត្រឹមឆ្នាំ2019រហូតដល់ឆ្នាំ2023តួលេខដែលមហាយាននេះអាចនាំចេញសភាវុធទៅក្រៅប្រទេសមានចំណាយដល់ទៅ 41.6% នៃទំហំលក់អាវុធនៅទូទាំងពិភពលោកធៀបទៅនឹងឆ្នាំ2017ដល់ឆ្នាំ2021អាមេរិកធ្វើបានត្រឹមតែចំណាយទីផ្សារប្រហែលជា 38.6% ប៉ុណ្ណោះហើយយោងតាមការស្រាវជ្រាវដោយស្ថាប័នជំនាញ The Statista បានដឹងថាក្នុងរយៈកាលនេះអាមេរិកលក់អាវុធឲ្យទៅប្រទេសដៃគូដល់ទៅជាង100ប្រទេសឯណោះគួរឲ្យចាប់អារម្មណ៍ផងដែរថាក្នុងអំឡុងឆ្នាំ2019ដល់ឆ្នាំ2023កន្លងទៅនេះបារាំងបានរំកិលខ្លួនមកកាន់តំណែងទី2បន្ទាប់ពីសហរដ្ឋអាមេរិកពោលគឺធ្វើបានប្រមាណជា 10.9% នៃចំណាយទាំងអស់ដោយបានទម្លាក់ចំណាត់ថ្នាក់ប្រទេសរុស្ស៊ីទៅលេខរៀងទី3ចំនួនវិញរុស្ស៊ីកាន់កាប់ចំណាយទីផ្សារលក់អាវុធបានប្រមាណ 10.5% ដោយសារក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះរដ្ឋាភិបាលទីក្រុងមូស្គូចាំបាច់ផ្គត់ផ្គង់តម្រូវការក្នុងស្រុកជាជាងលក់ចេញដើម្បីសម្រេចឲ្យបានប្រតិបត្តិការលុកលុយប្រទេសអ៊ុយក្រែនជាមួយគ្នានេះដែរ The Statista ក៏បានបង្ហាញផងដែរថាបារាំងក៏ធ្លាប់នាំចេញអាវុធទៅកាន់អតិថិជនរបស់ខ្លួនប្រមាណជា64ប្រទេសផងដែរហើយភាគច្រើននៃអាវុធដែលលក់ចេញនោះគឺជាយន្តហោះចម្បាំង Model Rafale ដែលមានទំហំដល់ទៅ 1/3 នៃការនាំចេញសរុបខណៈដែលរុស្ស៊ីបាននាំចេញទៅកាន់ប្រទេសចំនួន51យ៉ាងណាក្តីបើបូកសរុបទាំង3ប្រទេសដែលស្ថិតនៅកំពូលតារាងនេះបញ្ចូលគ្នាគេមើលឃើញថាអាវុធរបស់ពួកគេត្រូវបាននាំចេញភាគច្រើនទៅកាន់តំបន់អាស៊ីនិងមជ្ឈមបូព៌ាហើយក្នុងនោះអតិថិជនធំជាងគេមានដូចជាប្រទេសចិនអារ៉ាប៊ីសាអូឌីននិងប្រទេសកាតាលោកអ្នកនាងកញ្ញាយើងងាកមកចាប់អារម្មណ៍នៅព្រឹត្តិការណ៍អប់រំវិញម្ដងយុវជនខ្មែរពីររូបរួមគ្នាបង្កើតម៉ាស៊ីនគំរូលាងរថយន្តស្វ័យប្រវត្តិចូលរួមក្នុងការសម្អាតបរិស្ថានទីក្រុងកញ្ញាសុផានីរាយការណ៍ម៉ាស៊ីនលាងរថយន្តគំរូដែលមានឈ្មោះថាម៉ាស៊ីនលាងរថយន្តស្វ័យប្រវត្តិម៉ាស៊ីនលាងរថយន្តស្វ័យប្រវត្តិជាស្នាដៃរបស់អតីតនិស្សិតនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាចំនួន2រូបដែលបានរួមគ្នាបង្កើតឡើងដើម្បីបញ្ចប់ឆ្នាំសិក្សានិងទុកជាស្នាដៃគំរូសម្រាប់សិស្សប្អូនបានសិក្សាស្វែងយល់ម៉ាស៊ីនគំរូនេះជាស្នាដៃរបស់លោកមាសលីហេងអតីតនិស្សិតជំនាញវិស្វកម្មអគ្គិសនីនិងស្វ័យប្រវត្តិកម្មនៅមហាវិទ្យាល័យបច្ចេកទេសអគ្គិសនីនិងលោកលីលៀងឆេងអតីតនិស្សិតជំនាញវិស្វកម្មមេកានិកនៃ Department ទេពកោសលឧស្សាហកម្មនិងមេកានិកនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកលីហេងបានប្រាប់ឲ្យដឹងថាការផលិតម៉ាស៊ីននេះឡើងគឺស្ថិតនៅក្រោមហេតុផលចំនួន3យ៉ាងទី1ផលិតឡើងដើម្បីជាគម្រោងបញ្ចប់ឆ្នាំសិក្សាទី2ចង់យល់ចង់ដឹងដំណើរការនៃម៉ាស៊ីនលាងឡានដោយស្វ័យប្រវត្តិទី3ទុកដំណើរការនៃម៉ាស៊ីននេះដើម្បីឲ្យសិស្សប្អូនជំនាន់ក្រោយបានធ្វើតេស្តនិងអាចមានម៉ាស៊ីនគំរូក្នុងការសិក្សាបើតាមលោកលីហេងចំណុចពិសេសរបស់ម៉ាស៊ីនគំរូនេះគឺអាចចំណាយពេលតិចចំណេញថវិកាច្រើនហើយលើពីនេះវាអាចលាងរថយន្តជាបន្តបន្ទាប់ដោយមិនចាំបាច់រងចាំរហូតដល់លាងឡានមួយមួយឲ្យរួចទាំងស្រុងនោះទេលោកបន្តថាដើម្បីផលិតម៉ាស៊ីននេះបានជោគជ័យក្រុមរបស់ខ្លួនត្រូវចំណាយពេល5ខែ
ដោយការផលិតនេះជួបផលលំបាកមួយចំនួនដូចជាការស្រាវជ្រាវនិងថវិកាក្នុងការចំណាយដើម្បីផលិតនិងត្រូវចំណាយខ្លួនឯងព្រោះមិនមានការគ្រប់គ្រងថវិកាពីខាងណានោះឡើយសម្រាប់លោកលីលៀងឆេងអតីតនិស្សិតជំនាញវិស្វកម្មមេកានិកនៅដេប៉ាតឺម៉ង់ទេពកោសល្យឧស្សាហកម្មនិងមេកានិកបានប្រាប់ឲ្យដឹងថាទោះសិក្សាជំនាញខុសគ្នាតែក្រុមខ្លួនអាចធ្វើការចុះសម្រុងនឹងគ្នាជាខ្លាំងព្រោះការផលិតនេះឡើងត្រូវការជំនាញទាំងពីរបញ្ចូលគ្នាជាក់ស្ដែងផ្នែកអគ្គិសនីដើម្បីគ្រប់គ្រងដំណើរការនៃម៉ាស៊ីនឲ្យរលូនចំណែកឯផ្នែកមេកានិកសម្រាប់ប្រើនៅលើគ្រឿងបង្គុំផ្សេងៗសម្រាប់ប្រើប្រាស់ក្នុងម៉ាស៊ីនគម្រោងម៉ាស៊ីនលាងរថយន្តស្វ័យប្រវត្តិមិនមែនជាគម្រោងថ្មីសម្រាប់ពិភពលោកនោះទេប៉ុន្តែវាជាគម្រោងថ្មីមួយសម្រាប់ប្រទេសកម្ពុជាដែលយុវជនខ្មែរបង្កើតឡើងដោយផ្ទាល់និស្សិតទាំងពីរនិយាយថាម៉ាស៊ីននេះអាចចំណាយពេលត្រឹមតែ3ទៅ4នាទីប៉ុណ្ណោះក្នុងការលាងរថយន្តមួយគ្រឿងហើយសម្រាប់រថយន្ត2គ្រឿងអាចចំណាយពេល4ទៅ5នាទីព្រោះម៉ាស៊ីននេះអាចលាងរថយន្តជាបណ្ដាក់បណ្ដាក់គ្នាបានលើពីនេះប្រសិនបើមានការវិនិយោគណាមួយសម្រាប់ការផលិតម៉ាស៊ីននេះឲ្យចេញជារូបរាងយុវជនទាំងពីរចង់ឲ្យវាក្លាយទៅជាអាជីវកម្មមួយដែលអាចនឹងធ្វើការលាងសម្អាតរថយន្តនៅតាមច្រកផ្លូវផ្សេងៗមុនចូលទីក្រុងភ្នំពេញដោយវាអាចធ្វើការបំពាក់ sensor ដែលចាប់រថយន្តណាខ្លះដែលមានដីជាប់ច្រើនឬជាប់តិចដើម្បីដឹងថាគួរសម្អាតឬមិនត្រូវការសម្អាតមុនពេលចូលទីក្រុងដើម្បីជួយបរិស្ថានទីក្រុងឲ្យស្អាតគ្មានធូលីសម្រាប់ម៉ាស៊ីនលាងរថយន្តស្វ័យប្រវត្តិនេះក៏មានបំពាក់មុខងារពិសេសនិងសំខាន់មួយចំនួនទៀតដូចជាអាចលាងរថយន្តបន្តគ្នាដោយមិនចាំបាច់ចំណាយពេលយូរនិងអាច recycle ទឹកឡើងវិញដើម្បីប្រើប្រាស់ម្ដងហើយម្ដងទៀតដែលជាការរួមចំណែកក្នុងការកាត់បន្ថយការប្រើប្រាស់ទឹកខ្ជះខ្ជាយសម្រាប់ពិភពលោកកញ្ញាសុផានីបន្តជម្រាបជូនលោកអ្នកតកតងទៅនឹងឱកាសអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យ Stanford ឆ្នាំសិក្សា2025ឱកាសសិក្សាអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យ Stanford ពីកម្មវិធីអាហារូបករណ៍ Crossland 2025នៅសហរដ្ឋអាមេរិកអាហារូបករណ៍នេះផ្តល់ជូនថ្លៃសិក្សា 100% រយៈពេល4ឆ្នាំការស្នាក់នៅនិងការទំនប់បំរុងផ្សេងៗលក្ខខណ្ឌសម្រាប់ការជ្រើសរើសជានិស្សិតអន្តរជាតិគ្រប់រូបជាបេក្ខជនដែលបានស្នើលិខិតនិងទទួលស្គាល់ផ្លូវការពីសាកលវិទ្យាល័យ Stanford មានប្រវត្តិសិក្សាល្អមានឆន្ទៈក្នុងការសិក្សាមានភាពអត់ធ្មត់និងការប្តេជ្ញាចិត្តសិក្សាដល់បញ្ចប់ការសិក្សាជាមួយគ្នានេះបេក្ខជនមានការប្តេជ្ញាចិត្តចំពោះភាពជាអ្នកដឹកនាំការងារស្ម័គ្រចិត្តមានចំណេះដឹងផ្នែកភាសាអង់គ្លេសខ្ពស់និងបានបញ្ចប់ការសិក្សាថ្នាក់ទុតិយភូមិសម្រាប់និស្សិតដែលត្រូវបានជ្រើសរើសនឹងទទួលបានឱកាសជាច្រើនពីកម្មវិធីអាហារូបករណ៍ដូចជាការសិក្សាពេញលេញដែលមានតម្លៃអតិបរមា $17,500 ការទទួលស្គាល់ការសិក្សាពីកម្មវិធីអាហារូបករណ៍ Crossland ពីសាកលវិទ្យាល័យ Stanford ការសិក្សានឹងស្រាវជ្រាវជាមួយនឹងនិស្សិតបរទេសជាច្រើននិងជាមួយនឹងអ្នកប្រាជ្ញជាច្រើនរូបផងដែរលើពីនេះនិស្សិតនឹងទទួលបានឱកាសសិក្សាពីសហគមន៍និងការអនុវត្តជាច្រើនដែលសិក្សានៅលើទឹកដីសហរដ្ឋអាមេរិកបេក្ខជនដែលមានបំណងស្នើពីអាហារូបករណ៍សូមភ្ជាប់សញ្ញាបត្របញ្ចប់ការសិក្សាឬក៏សញ្ញាបត្រថ្នាក់ទី12លិខិតឆ្លងដែននិងទិដ្ឋាការ Bank Statement ប្រតិចរិតអត្តបទផ្ទាល់ខ្លួនលិខិតអនុសាសន៍ពិន្ទុ IELTS 6.0 ឡើងជាមួយគ្នានេះបេក្ខជនត្រូវចំណាយ $40សម្រាប់ពាក្យស្នើសុំអាហារូបករណ៍សម្រាប់ព័ត៌មានបន្ថែមអាចចូលទៅកាន់ www.samford.edu/admission/scholarship និងការស្នើពីអាហារូបករណ៍តាមរយៈ Crossland Scholarship ផតកំណត់ទទួលពាក្យថ្ងៃទី1ខែធ្នូឆ្នាំ2024លោកនាងកញ្ញាជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននូវព្រឹត្តិការណ៍កីឡានិងកំសាន្តក្រោយបញ្ចប់ការប្រណាំងដំណាក់កាលទី3នៅហ៊ូហ៊ីនប្រទេសថៃលើចម្ងាយផ្លូវជាង168គីឡូម៉ែត្រក្រុម VKA Racing របស់កម្ពុជាធ្វើបានល្អបើទោះបីជាជួបឧបសគ្គខ្លះក៏ដោយលោកស្រីស្រៀងដលីនកណ្ដការាយការណ៍កីឡាករវងកំហួតបានបញ្ជាក់ថានៅដំណាក់កាលទី3នេះក្រុម VKH Racing កម្ពុជាធ្វើបានល្អទោះបីក្រឡាប់មួយជុំកន្លះតែយើងបានជួយខ្លួនឯងរួចនឹងបន្តការប្រណាំងរហូតដល់ចប់សម្រាប់ថ្ងៃទី14ខែសីហាឆ្នាំ2024ការបញ្ជាក់នេះក្រោយបញ្ចប់ការប្រណាំងដំណាក់កាលទី3នៅហ៊ូហ៊ីនលើចម្ងាយផ្លូវសរុបជាង168គីឡូម៉ែត្រកីឡាករប្រណាំងមានបទពិសោធន៍ជាង10ឆ្នាំរូបនេះបានប្រាប់ថាក្រុម VKH Racing យើងអាចល្អគួរសមអាចរំកិលទៅមុខតិចតួចគឺប្រៀបធៀបអ្នកចាញ់មុនជើងនិងក្រោយជើងដោយសារតែការចាប់ផ្ដើមចាញ់ពេលព្រឹកនៅល្ងាចសុទ្ធសឹងតែល្អជើងចាញ់យឺតតែមិនដល់លឿនជាងគេគឺលេខ26មកនៅលេខទី21អត់កងវាអាចគេជាប់ស្នៀមបន្តិចតែបន្តយើងតែអីតែនៅទទួលយកបានកាត់ពេលវា30នាទីយើងអត់មានបញ្ញានេះហើយយើងទទួលយកបានតែនេះយើងអាចដោះស្រាយបានជឿទេ
đã lên dương mẹ ai lo trên môn khoa khoa còn mẹ đẹp để tranh môn lắm á còn bọn tôi thì tăng thêm môi mà đau mấy nên dương người ta này lo khô xăm chẳng na cả bọn tôi ngày nay dương nơi ta ai làm cơ từ một tích tụ này anh ấy dương một toàn bận chấp là thật đáng là bận tay dương tiếp tiếp môi mẹ để tranh môn dương cho môi nằm dương cho môi nẹt cao tiết dương nằm toàn ai đang phục quạt toàn bàn thờ trên này dương bàn thọ bọn tôi hay là ca tranh tiểu liên đã phục quạt tranh màu bị khang môn dương mà phay của mũi cướng dương bàn tranh mà đò bên ní cứ ở mà đò bên ní cứ dương mà phay tranh máu mà phay mũi cướng thì môn dương start thì cái bóng bị phật bánh dương dương start lên một phay của mũi tại dương tranh mà đò bên lại ní cứ dương start thì dương tranh máu bàn lấy đến khi mà phay mũi chẳng dương cất thả dương ai chứ nè pram cướng muốn hay cái dương bậc kia chỉ mới năng nẹt để tranh mình bây giờ tại bắt tụ đẹp đây này chỉ mới nẹt khói dương trọng đồng rồi dương tranh một mắm tần ta nẹt khói cái tranh khói nó cứ pê một liếc cái cọt ra pì pì kê chập đầm pì kê tránh là hôn bà đó tranh cầu cho nên hái dương toàn đơn là nẹt khói chẳng nào thì ta sẽ chụp con nẹt mục dương phay pram cương một nắng cứ dương ai cùng cơ người ta pê một liếc kia cũng chập đây chỉ mới nẹt khói dương toàn đơn chứ chỉ phải dùng những miền bảy hải cả làng ấy chẳng thể nói phù miền phiêng miền ấy được. Bây giờ đánh dương ban chuyên kêu luôn ấy ban lọp mà vinh bây giờ vừa mà chung cả là gần tên. Tại dương chuyên kêu mà vinh dương mà to tầm nào tầm mục tiết dương nơi chập dập cùng mà vinh dương nơi tạo thế này tầm nào. Chúa đường mà xuân chỉ mới nâng kêu cám dương nơi lọt tầm vì ăn đã càng body dương thuyền cám ấy như miền tạm bộ bạn nhé. Giờ nãy có chặt tục thả dương. Dương ai chia sầm nang với dương một cái bệnh tức là cả bạn tại chia diêm sai nên dương thôi bạn lo hay biệt dạng chim nó cắn được làm bạn គូ មានចាត់ថាព្រឹត្តិការណ៍ប្រណាំងឆ្លងកាត់ឧបសគ្គ AC Cross Country Rally 2024 បានបញ្ចប់ 3 ដំណាក់កាលនិងបន្តការប្រណាំងដំណាក់កាលទី 4 លើចម្ងាយផ្លូវសរុបជា 172 គីឡូម៉ែត្រពីខេត្តអរតឆាបុរីឆ្ពោះទៅកាន់ខេត្តកញ្ឆានៈបុរី អាយដាមខៅឆាយស្នើឲ្យមហាជនស្វែងយល់ពីនីតិវិធីដាក់ពិន្ទុឲ្យបានច្បាស់លាស់មុនវាយប្រហារលើវិជ្ជាជីវៈចៅក្រមឬក៏អាញាកណ្ដាលលោកស្រីស្រៀងដលីនកនកាពុស្ដារឿងនេះ អាយដាមខើឆៃប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរបានស្នើឲ្យមហាជនដែលជាអ្នកស្នេហាវិស័យកីឡាប្រដាល់គុណខ្មែរស្វែងយល់ឲ្យបានស៊ីជម្រៅទៅលើនីតិវិធីដាក់ពិន្ទុរបស់មន្ត្រីអាជ្ញាកណ្ដាលចៅក្រមមុននឹងវាយប្រហារទៅលើវិជ្ជាជីវៈរបស់ពួកគាត់ការថ្លែងបញ្ជាក់បែបនេះរបស់ប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរក្នុងសន្និសីទសារព័ត៌មានប្រកាសដាក់ចេញផ្សព្វផ្សាយនៅសៀវភៅបទបញ្ជាការប្រកួតថ្មី
ប្រកួតអាយដាមខូវឆៃបានបញ្ជាក់ថាការប្រកួតដែលមានលក្ខណៈចម្រុងចម្រាស់លទ្ធផលបើទោះបីជាមិនមានការដាក់ពាក្យបណ្ដឹងក៏សហព័ន្ធនៅលើកយកមកត្រួតពិនិត្យដើម្បីស្វែងរកភាពពិតនៅក្នុងការវាយតម្លៃទៅលើការដាក់ពិន្ទុរបស់មន្ត្រីដឹកនាំការប្រកួតដើម្បីស្វែងរកចុត្តិធម៌ជូនកីឡាករក៏ដើម្បីលៀងភាពស្អាតស្អំជូនមន្ត្រីរបស់សហព័ន្ធពិសេសគឺវេកញែកឲ្យដល់សាធារណជនបានជល់អំពីនីតិវិធីដាក់ពិន្ទុរបស់ចៅក្រមផងដែរអាយដាមប្រធានសហព័ន្ធបានបញ្ជាក់ថាសម្រាប់ការដាក់ពិន្ទុនិងការកាត់សេចក្តីរបស់ចៅក្រមអញ្ញាកណ្ដាលក្នុងការប្រកួតរបស់កីឡាករព្រំសំណាក់និងកីឡាករលូកាគឺអនុវត្តទៅតាមច្បាប់កតិយុត្តត្រឹមត្រូវដែលបានចងក្រងយ៉ាងច្បាស់លាស់ដោយមានការទទួលស្គាល់ពីគណៈកម្មាធិការប្រតិបត្តិរបស់សហព័ន្ធតាមរយៈកិច្ចប្រជុំសម្រាប់ចំនួន3ដងផងដែរជាមួយគ្នានេះសៀវភៅបទបញ្ជាការប្រកួតនេះក៏បានដាក់បញ្ចូលទៅក្នុងកម្មវិធីបណ្ដុះបណ្ដាលចៅក្រមអាជ្ញាកណ្ដាលជាការបញ្ជ្រាបចំណេះដឹងឲ្យមន្ត្រីយើងទាំងអស់បានចូលនឹងដឹងកាន់តែច្បាស់អំពីច្បាប់កតិយុត្តដែលបានចងក្រងយ៉ាងច្បាស់លាស់ដូច្នេះហើយសូមឲ្យអ្នកគ្រប់គ្រងទាំងអស់ស្វែងយល់ឲ្យបានច្បាស់លាស់ថាសម្រាប់មន្ត្រីយើងទាំងអស់ជើងមានបទបញ្ជាការប្រកួតយើងត្រឹមត្រូវដែលប្រើប្រាស់ដើម្បីរៀបចំការប្រកួតមិនមែនជើងវិនិច្ឆ័យការប្រកួតដោយប្រើប្រាស់អារម្មណ៍គ្មានចំណេះចំណាញច្បាស់លាស់នោះទេមហាជនអ្នកទស្សនាអានឹងគឺខ្ញុំសូមឲ្យមានការយល់យោគចំណុចនេះគឺសូមឲ្យមហាជនគាត់ស្វែងយល់ឡើងវិញអំពីនីតិវិធីដោយសារតែបើសិនជាគាត់មិនមានចំណាញច្បាស់លាស់ទេខ្ញុំគិតថាពិបាកនឹងធ្វើការវិនិច្ឆ័យនៃលទ្ធផលការប្រកួតព្រោះអីអ្នកអ្នកកដាចៅក្រមសត្វតែមានជំនាញច្បាស់លាស់បាទមាននីតិវិធីក្នុងការឲ្យបន្ទុកច្បាស់លាស់មិនអាច
ប្រើប្រាស់តែការសន្និមត់ដោយការមើលទាំងផ្នែកទទេបានទេណាអញ្ចឹងអាចំណុចនេះដែរខ្ញុំចង់ឲ្យធ្វើការសន្និសិទថ្ងៃនេះដើម្បីឆ្លៀតឱកាសនេះដើម្បីបកស្រាយនៅចំណុចអស់ហ្នឹងឲ្យបានយល់តាមទលំទលាយដើម្បីយើងអាចយល់គ្នាហើយយើងអាចសហការរួបរួមគ្នាក្នុងការអភិវឌ្ឍកីឡាបដាគុណខ្មែរយើងទៅមុខបានបើសិនជាយើងមិនយល់គ្នាខ្ញុំគិតថានៅថ្ងៃអនាគតនឹងមានករណីកើតឡើងករណីដែលមានការទិទានឬមានការជេរប្រមាថទៅដល់មន្ត្រីរបស់យើងនឹងកើតឡើងញឹកញាប់ទៀតនៅពេលអនាគតដោយសារការយល់មិនដូចគ្នាបាទសូម្បីតែមន្ត្រីយើងកន្លងមកក៏មានការយល់មិនដូចគ្នាច្រើនដែរបានជាយើងត្រូវតែចងក្រងបោះពុំផ្សាយឲ្យនក់អញ្ជើញពួកគាត់យកមកបដោះបដាឲ្យយល់ដូចគ្នាបាទឲ្យយល់ដូចគ្នាព្រោះការយល់ឃើញក្នុងបែបផែនក្នុងបទដ្ឋានតែមួយតាមបទបញ្ជាការប្រកួតដែលបោះពុំមកតែមួយនេះគឺជារឿងសំខាន់ណាស់ដែលការវិយតម្លៃការវិនិច្ឆ័យទៅលើការប្រកួតនឹងឲ្យវាមានបទដ្ឋានតែមួយឲ្យយល់ឃើញដូចគ្នាតើវាយចូលកន្លែងណាទៅបានបន្ទុកវាយចូលកន្លែងណាមិនបានបន្ទុកណាអាយរ៉ាមប្រធានសហព័ន្ធប្រដាល់គុណខ្មែរអះអាងថាការបកស្រាយតាមរយៈសន្និសីទនេះពេលនេះគឺជាការបង្ហាញដល់មហាជនទាំងអស់ឲ្យបានជល់ទាំងអស់គ្នាដើម្បីទទួលយកនូវលទ្ធផលដែលគណៈកម្មការយើងបានសម្រេចព្រោះការសម្រេចរបស់មន្ត្រីយើងគឺឈរទៅលើស្មារតីកីឡាឈរទៅលើការអនុវត្តការងារដោយវិជ្ជាជីវៈនិងការទទួលខុសត្រូវខ្ពស់បំផុតមិនដូចទៅនឹងការចោទរបស់មហាជនថាពុករលួយបពុនិយមជានិយមគឺគ្មានឡើយជាមោទនភាពប្រាសាទអង្គរវត្តនិងក្បាច់គុណលបកតោខ្មែរត្រូវបញ្ចូលក្នុងភាពយន្តសង្ហបុរីកញ្ញាស្រិតលីការាយការណ៍កាន់តែល្បីល្បាញប្រាសាទអង្គរវត្តនិងក្បាច់គុណបកតោខ្មែរត្រូវបញ្ចូលនៅក្នុងភាពយន្តសង្ហបុរីបណ្ដាអ្នកតាមដានខ្សែភាពយន្តរឿងភាគកម្ពុជាអ្នកប្រដាល់ដែលទើបចេញនៅលើ Channel YouTube PPC TV ប្រកាសជាបានឃើញនៅទិដ្ឋភាពប្រាសាទបុរាណរបស់ខ្មែរព្រមជាមួយការរៀបរាប់អំពីក្បាច់គុណបកតោនៅដើមភាគដំបូងនៃភាគទី1របស់ខ្សែរឿងមួយនេះរឿងកម្ពុជាអ្នកប្រដាល់ជាខ្សែរឿងសង្ហបុរីដែលនិយាយពីជីវិតអ្នកហាត់ក្បាច់គុននៅលើសៃវៀមប្រយុទ្ធដែលមានតែពាក្យថាចាញ់ហើយនឹងឈ្នះតែប៉ុណ្ណោះនៅក្នុងខ្សែរឿងបែបប្រយុទ្ធដែលកំឡុងមួយនេះក៏បានថតពីការបង្ហាញក្បាច់គុនបកតោរបស់ខ្មែរព្រមទាំងបានផ្តិតយករូបភាពដ៏អស្ចារ្យនៃប្រាសាទបុរាណនៅលើទឹកដីខេត្តសៀមរាបដោយនៅក្នុងនោះមានប្រាសាទអង្គរធំប្រាសាទអង្គរវត្តនៅក្នុងនោះក៏មានសាច់រឿងបង្ហាញកង3និងក្រមាខ្មែរផងដែរដោយឡែកនៅភាគដំបូងខ្សែរឿងមួយនេះក៏មានការចូលរួមសម្ដែងពីសំណាក់តារាប្រុសកម្ពុជាផពើវិរដ្ឋដែលជាតារាសម្ដែងនិងតារាម៉ូដែលដ៏មានប្រជាប្រិយភាពផងដែរគួរបញ្ជាក់ឲ្យដឹងថាទិដ្ឋភាពនៃប្រាសាទអង្គរវត្តរបស់កម្ពុជាក្បាច់គុនបកតោរបស់ខ្មែរនិងក្រមាខ្មែរត្រូវបានបង្ហាញយ៉ាងមានមោទនភាពបំផុតនៅក្នុងខ្សែភាពយន្តរឿងភាគមួយនេះកញ្ញាសរិទ្ធលីកាបន្តជម្រាបជូនលោកអ្នកតកតងតំណែង Gambol 3000នៅព្រះរាជាណាចក្រកម្ពុជាគឺជាព្រឹត្តិការណ៍ដ៏មហស្ចារ្យដឹងទេថាហេតុអ្វីគេចាត់ទុកព្រឹត្តិការណ៍ Gambol 3000ជាព្រឹត្តិការណ៍មហាអស្ចារ្យព្រឹត្តិការណ៍ Gambol 3000ដែលជាព្រឹត្តិការណ៍លំដាប់ពិភពលោកនឹងរៀបចំឡើងនៅព្រះរាជាណាចក្រកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែកញ្ញាឆ្នាំ2024ក្បួនកម្ពុជារថយន្តទំនើបនឹងធ្វើដំណើរចូលមកកម្ពុជាតាមច្រកទ្វារព្រំដែនអន្តរជាតិបាវិតនាថ្ងៃទី15ខែកញ្ញាស្នាក់នៅរាជធានីភ្នំពេញមួយយប់និងស្នាក់នៅខេត្តសៀមរាបមួយយប់រួចត្រឡប់ទៅតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតនាថ្ងៃទី17ខែកញ្ញាព្រឹត្តិការណ៍ Gambol 3000 រៀបចំដោយក្រុមហ៊ុនជីមុងសហការជាមួយក្រសួងទេសចរណ៍និងស្ថាបនិក Gambol 3000 ព្រឹត្តិការណ៍ Gambol 3000 ត្រូវបានចាត់ទុកថាជាមហាព្រឹត្តិការណ៍ដ៏អស្ចារ្យនិងកម្រសម្រាប់ប្រទេសកម្ពុជាដោយសារអ្នកចូលរួមជិះរថយន្តសុទ្ធតែជាអ្នកមានឥទ្ធិពលជាមហាសេដ្ឋីជាធុរកិច្ចមានឈ្មោះបោះសម្លេងនិងកីឡាករល្បីៗកំពូលតារាលំដាប់ពិភពលោកហើយក៏មានខ្សែរាជវង្សផងដែរកាន់តែពិសេសជាងនេះទៅទៀត Gambol 3000 ប្រមូលផ្ដុំដោយរថយន្តកម្ពុជាទំនើបប្រណិតដែលមានតម្លៃថ្លៃក្រៅពីការបង្ហាញរថយន្ត Supercar ជាច្រើនគ្រឿងមានការប្រគំតន្ត្រីពីសំណាក់ DJ តារាចម្រៀងនិងក្រុមតារាចម្រៀងរ៉េបកំពុងពេញនិយម La Sima Cartel ផងដែរតាមរយៈមហាព្រឹត្តិការណ៍ Gambol 3000 នេះនឹងលើកមុខមាត់ជាតិកម្ពុជាក៏ដូចជាផ្ដល់ផលចំណេញផ្នែកសេដ្ឋកិច្ចជួយផ្សព្វផ្សាយលើវិស័យទេសចរយ៉ាងសម្បើមទៅកាន់ពិភពលោកចំណែកថាវិការដែលរៃអង្គាបានពីព្រឹត្តិការណ៍នេះនឹងយកទៅឧបត្ថម្ភដល់មន្ទីរពេទ្យមកអង្គរអង្គញាលៀងពៅអគ្គនាយកពហុពាណិជ្ជកម្មក្រុមហ៊ុនជីម៉ងបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានបានប្រកាសជាផ្លូវការអំពីព្រឹត្តិការណ៍ Gambol 3000នៅកម្ពុជាកាលពីថ្ងៃទី10ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីម៉ង 2.1 Megamall លោកបានថ្លែងថាព្រឹត្តិការណ៍ Gambol 3000នេះមិនមែនជាព្រឹត្តិការណ៍ដែលបង្កើតឡើងក្នុងគោលបំណងអួតរថយន្តទំនើបពីសំណាក់អភិជននៅកម្ពុជានោះទេផ្ទុយទៅវិញជាព្រឹត្តិការណ៍ដែលរៀបចំឡើងក្នុងគោលបំណងសំខាន់ចំនួន4 1ការជំរុញវិស័យទេសចរណ៍នៅកម្ពុជាគេឈ្មោះ
្មោះរបស់កម្ពុជាទៅកាន់ពិភពលោក2ចូលរួមចំណែកក្នុងសប្បុរសធម៌ដ៏ធំទៅកាន់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាប3បើកឱកាសរវាងវិនិយោគិនឯកជនបរទេសនៅក្នុងស្រុកបានជួបគ្នា4ការបង្កើតកំណត់ត្រាហ្គាណេសការចូលរួមថតរថយន្តច្រើនជាងគេនៅមុខប្រាសាទអង្គរវត្តលោកអុកញ៉ាមានជំនឿថាហ្គាំបលស្រីសាសិនជាព្រឹត្តិការណ៍ដ៏អស្ចារ្យដែលអាចទាក់ទាញនិងលើកស្ទួយមុខមាត់របស់ប្រទេសកម្ពុជាដោយសារអ្នកចូលរួមព្រឹត្តិការណ៍ទាំងអស់ជាគណៈប្រតិភូដែលចូលបើករថយន្តសុទ្ធតែជាអភិជនជាអ្នកជំនួយល្បីល្បីបុគ្គលមានកិត្តិយសគេឈ្មោះកីឡាករសិល្បករល្បីល្បីតារាហូលីវូដជាច្រើននៅលើពិភពលោកអ្នកដែលចូលរួមជាច្រើនសុទ្ធតែជាអ្នកល្បីល្បីពួកគេមាន Fan ដែលនៅតាមបណ្ដាញសង្គមជាច្រើនលោកអង្ញាលៀងពៅបានបញ្ជាក់ថា Gamble Season ឆ្នាំ2024នេះមានចម្រុះជាតិសាសន៍ជាង40ប្រទេសចូលរួមបើកបោឆ្លងកាត់5ប្រទេសដែលនៅក្នុងនោះមានប្រទេសកម្ពុជាផងដែរនិងមានរថយន្តទំនើបទំនើប140គ្រឿងទៅ150គ្រឿងលោកបានបញ្ជាក់ថាព្រឹត្តិការណ៍នេះជំរុញវិស័យទេសចរណ៍នៅកម្ពុជានិងកេរ្តិ៍ឈ្មោះរបស់ប្រទេសទៅកាន់ពិភពលោកព្រោះអ្នកដែលចូលរួមសុទ្ធតែជាមនុស្សល្បីល្បីពួកគេមានអ្នកគាំទ្រមានបណ្ដាញសង្គមពេលដែលគេដើរនៅក្នុងព្រឹត្តិការណ៍នេះម្ដងអ្នកមើលបណ្ដាញសង្គមរបស់ពួកគាត់ជាង10ពាន ដងតាមរយៈ TikTok YouTube Facebook IG និងបណ្ដាញសង្គមផ្សេងៗទៀតលោកអង្ញាលើកឡើងថាកម្ពុជាជាប្រទេសមួយមានវប្បធម៌ចែករំលែកវប្បធម៌ស្នេហាជាតិស្រឡាញ់ប្រជាជនដូច្នេះយុទ្ធនាការរៃអង្គាថាវិការជូនទៅដល់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបជាទង្វើសប្បុរសធម៌ដ៏ប្រពៃឲ្យលោកមានជំនឿថាថាវិការបានមកពីការបរិច្ចាគមិនតិចជាង200,000នោះទេលោកអគ្គនាយកពហុពាណិជ្ជកម្មក្រុមហ៊ុនជីបងបានដឹងទៀតថាព្រឹត្តិការណ៍ Gamble Season នឹងផ្ដល់ផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចនិងការវិនិយោគនៅកម្ពុជាតាមរយៈកម្មវិធីជំនួបពាណិជ្ជកម្មរវាងពាណិជ្ជករនៅក្នុងស្រុកនិងក្រៅប្រទេសអ្នកចូលរួមវេទិកាធុរកិច្ចនេះប្រមាណ 40% ជាពាណិជ្ជករធំៗនិងសេដ្ឋីវ៉ាលៀនមកពីប្រទេសជាច្រើននេះក៏ជាឱកាសសម្រាប់អ្នកធុរកិច្ចនៅកម្ពុជាភ្ជាប់ទំនាក់ទំនងនិងស្វែងរកដៃគូពាណិជ្ជកម្មចំណែកវិស័យសន្តាគារភោជនីយដ្ឋានអ្នកប្រកបអាជីវកម្មទេសចរណ៍នឹងទទួលបានចំណូលពីព្រឹត្តិការណ៍នេះកាន់តែអស្ចារ្យជាងនេះទៅទៀតសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានប្រកាសគាំទ្រព្រឹត្តិការណ៍ Gamble Season និងបញ្ជាឲ្យអាជ្ញាធរនិងដៃគូពាក់ព័ន្ធកម្ពុជាសម្របសម្រួលនឹងការចូលរួមនៅក្នុងព្រឹត្តិការណ៍នេះព្រមទាំងត្រៀមបដិសថារកិច្ចដ៏កក់ក្ដៅនិងរាក់ទាក់លោកនាងកញ្ញាជាទីមេត្រីពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនសូមស្វាគមន៍លោកអ្នកមកកាន់វគ្គទី2នៃព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងវគ្គនេះលោកអ្នកនឹងបានជ្រាបនៅបទយកាស្ដីពីអាជីវករជួយកសិកររកទីផ្សារដោយប្រមូលទិញពងទាស្រែពី 30,000 ដល់ 50,000 គ្រាប់ក្នុងមួយថ្ងៃឈ្មោះចិនសូណាបច្ចុប្បន្នខ្ញុំនៅនៅភូមិក្រាំងលាវឃុំចាំងស្រុកកំពង់ត្បែងខេត្តព្រៃវែងមុខរបរប្រមូលពងទាហ្នឹងដូចជា11ឆ្នាំប្រមូលនៅខាងស្រុកយើងខាងកំពង់ត្បែងយើងតាមកសិករគាត់ចិញ្ចឹមតាមភូមិនៅខាងភូមិខ្ញុំហ្នឹងដូចជាចិញ្ចឹមច្រើនគ្រួសារដែរដូចជា20ទៅ30គ្រួសារដែរហើយនឹងមានភូមិផ្សេងផ្សេងទៀតចិញ្ចឹមក៏ខ្ញុំទៅប្រមូលដែរប្រមូលតាមការប្រមូលខ្ញុំចេញប្រមូលរាល់ថ្ងៃគាត់ថាមកត្រង់ខ្ញុំដាក់វេនគ្នា3ថ្ងៃខ្ញុំប្រមូលម្ដងអញ្ចឹងទៅតំបន់នេះមកភូមិនេះខាង3ថ្ងៃទៅភូមិនោះ3ថ្ងៃតែយើងចេញបានរាល់ថ្ងៃបើសិនជាប្រមូលប្រចាំថ្ងៃអាចមកដល់រដូវខែសបោអញ្ចឹងអាចបានចាប់ពី 30,000 ទៅ 50,000 គ្រាប់បានការប្រមូលហ្នឹងដូចជាបានជួយប្រជាពលរដ្ឋចាស់ណែដោយសាររកទីផ្សារឲ្យគាត់ឬខ្វះទីផ្សារយើងគាត់អ្នកចិញ្ចឹមអញ្ចឹងយើងអ្នកប្រមូលទិញអញ្ចឹងអាចជួយគាត់បានក្នុងការលក់ងាយស្រួលលក់មកមានពិបាកលក់អញ្ចឹងការពីមុនការខ្ញុំអត់ទាន់ទិញគឺពិបាកដែរគាត់តែនេះពិបាកក្នុងការលក់ដែរនឹងលក់ទៅណាមានអ្នកឆ្ងាយឆ្ងាយដល់ពេលឆ្ងាយឆ្ងាយពិបាកមកយកនៅចិត្តអញ្ចឹងតម្លៃគឺអាចធ្លាក់ចុះទៅតាមនឹងពេលអញ្ចឹងបានស្រួលអញ្ចឹងគាត់សប្បាយចិត្តហើយតម្លៃយើងអ្នកនៅក្នុងស្រុកវាអាចធូរជាងនៅខាងមកពីឆ្ងាយអញ្ចឹងក៏គាត់សប្បាយចិត្តក្នុងការលក់ឲ្យมันពិបាករកទីផ្សារទីទេបើដឹងបងបានគាត់រៀបចំឲ្យយើងទៅយកមកមកក្នុងការលក់វាមានផលពិបាកខ្លះដែរវាផលពិបាកត្រង់ពងទាយើងមិនអាចទុកបានយូរទេពេលយើងប្រមូលមកយើងត្រូវការវាយផ្ចេញមកពេលអញ្ចឹងពេលខ្លះវាខែភ្លៀងវា
វាមានបលៈមានអីចឹងវាឆាប់ខូចគុណភាពវាយើងមិនអាចបាក់លក់ខែសបោពិបាកលក់នៅពេលខែអត់បានយើងស្រួលលក់ពពកកាលធ្វើស្រែនោះវាផលបានយើងតិចតួចវាមកចាំទៀទៅបានផលច្រើនដែរបានមកចាំទៀវិញពេលកំឡុងកាលចាស់ទៅយើងចាំទៀទៅសារវាស្រាលវាបានតងអីលក់ទីផ្សារទៅវាបានផលដែរបានដោះស្រាយបាទបានដោះស្រាយក្នុងគ្រួសារធូរដែរមានអីទេចាំទីក៏បាន10ឆ្នាំហើយចូល10ឆ្នាំហើយបាទបានផលគាត់បើដែរគាត់ដោះស្រាយជីវភាពពិបាកខ្លះដែរវាអើសំណុកទេចាយើងនៅវាលមើលវាថែវាអត់ទឹកអត់អីវាមិនបងខាទៅបើមានទឹកឲ្យស៊ីគ្រប់គ្រាន់ទៅនឹងបងច្រើនទៅចាប់ផ្ដើមពួកយើងចាំពីតូចកូនវា6ខែបានស្រាក់ផលឲ្យយើងមួយខែបងតែពួកយើងមានមេធំវាបងតែហ្មងចំនួន 2,000 ជាងហ្នឹងបងបានជា1,800គាត់ 2,000 អស់លេងតែហ្នឹងវាមិនបងគ្រប់មេទាំងអស់ទេហេតុដូចថាឥឡូវយើងបូមស៊ីវាអញ្ចឹងជូនគ្រប់ទៅជូនមិនគ្រប់ព្រោះគ្រប់ទៅវាឡើងលើនឹងទៀតរហ្នឹងចងលុយរត់ដល់ហើយសងរត់ទ្រូទៅសល់ម៉ានយើងហើយនឹងអាចរើសដោះទៅដល់យើងផុតរដូវទៅយើងចិនដឹងចិនណាស់តិចម៉ានម៉ានដឹងសរុបរាល់ថ្ងៃឲ្យតផងទាម៉ានឆ្លៃទៅយើងនៅគ្រៀលទានឹងមានកម្លាំងដេកលក់តែបត់ឲ្យតែភ្លឺក៏អើចេញទៅទៀតហើយទៅបូមទឹកទាំងយប់ទាំងអីទៅកំពងទាបានថ្លៃអណាបានស្កាក់ស្កាំយើងឡើងថ្លៃនឹងអមែនតើខ្ញុំក៏សប្បាយចិត្តក៏ទៅសប្បាយចិត្តដែរដោយសារយើងមានទស្សនៈមួយថាយើងអាចជួយប្រជាពលរដ្ឋកសិករយើងបានណាអញ្ចឹងយើងមួយចំណែកនេះគឺអាចថាជាការងារសង្គមជួយខ្មែរគ្នាឯងណាក្នុងការលក់ផលិតផលក្នុងស្រុកនឹងយើងរបស់យើងហ្នឹងអញ្ចឹងគាត់ក៏សុបាយខ្ញុំក៏សុបាយចិត្តដែរទាំងអស់គ្នាព្រោះតម្លៃមានបញ្ហាដែរឬខ្លះខែសបោយើងសបោមកពីខេត្តដតីដែរអញ្ចឹងតម្លៃគាត់អាចពេលយើងចាប់នៅនេះខុសគ្នាមួយថ្ងៃឬមួយពីរថ្ងៃយើងឡើងអត់ទាន់វាអាចធ្លាក់តម្លៃអាចមានទបទួលមិនចំណេញដែរការពុតប្រជែងទីផ្សាររបស់យើងគឺការផ្គត់ផ្គង់បើសិនជាពងទានៅក្នុងស្រុកយើងអាចគ្រប់គ្រាន់មិនខ្វះទេព្រោះតែមកប្រៀបធៀបទៅនឹងការពងទាសុទ្ធនាំចូលហ្នឹងគឺវាមានបញ្ហាតិចដែរដោយសារបញ្ហាតម្លៃហើយនឹងគុណភាពពេលគេនាំចូលមកយើងអាចទម្លាក់តម្លៃនៅស្រុកខាងក្នុងស្រុកហើយនឹងធ្វើឲ្យវាថយការបញ្ចេញរបស់ខ្ញុំអញ្ចឹងអញ្ចឹងវាចំពោះគុណភាពពងទាខ្មែរយើងវាមានគុណភាពល្អជាងប៉ុន្តែការតម្រូវការរបស់ប្រជាជនគាត់អាចបានគិតដល់ក្នុងនេះគុណភាពទេតែគាត់គិតពីតម្លៃការសំណុំពររបស់ខ្ញុំគឺមិនមានអីច្រើនទេប៉ុន្តែសូមប្រជាជននៅក្នុងស្រុករបស់យើងជួយគ្រប់គ្រងផលិតផលនៅក្នុងស្រុកចិញ្ចឹមណយធ្វើដោយកសិករខ្មែររបស់យើងទាំងអស់គ្នាដើម្បីជួយសង្គមខ្មែរនិងពជាកសិករប្រជាជនយើងបើសិនជាបងប្អូនចង់តំណងចង់បានពងទាខ្មែរនៅក្នុងស្រុករបស់យើងគឺអាចតាក់ទងតាមលេខទូរស័ព្ទបានគឺលេខ0978575040និង0778163140លោកនាងកញ្ញាជាទីគោរពព្រឹត្តិការណ៍ប្រចាំថ្ងៃដែលលោកនាងបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទប៉ារ៉ាឌីរួមជាមួយការីផ្សាយសូមអរគុណនិងសូមគោរពលា